សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតោះទៅទស្សនាទិដ្ឋភាពមង្គលការកូននេះក្រូចយប់មិញហៅភ្ញៀវ300តុកឡើងកក្រើខេត្តតែម្ដងខេត្តកំពង់ស្ពឺថ្ងៃសៅរ៍ទី19ខែមករាឆ្នាំ2019កិច្ចអធានខាងស្រីភូមិត្រាចកោឃុំមហាឫស្សីស្រុកកងពិសីខេត្តកំពង់ស្ពឺមង្គលការកូនស្រីសំណប់ចិត្តតារាកំ plaign ដល់ល្បីប្រចាំទូរទស្សន៍គឺនាយក្រូចបានបញ្ចប់ហើយក្រុមតតិភិបដ៏សបាយរីករាយជាខ្លាំងព្រោះមានវត្តមានភ្ញៀវកិត្តិយសចូលរួមយ៉ាងច្រើនក៏ស្ទើរតែមិនគួរឲ្យជឿលើកនេះពិតជាអធិកអធមណាស់នាយក្រូចអញ្ជើញភ្ញៀវរហូតដល់300តុកឯណោះក្នុងនោះគេក៏បានឃើញវត្តមានតារាចម្រៀងដ៏ល្បីល្បីជាច្រើនរូបផងដែរដែលបានមកចូលរួមក្នុងកម្មវិធីមួយនេះដែលមានដូចជាលោកឆៃវិរៈយុនលោកស្វាន់រិទ្ធីហើយលោកតាវិចទើនាយឃ្លោកនាយជើមនិងភ្ញៀវកិត្តិយសជាច្រើនអ្នកទៀតប្រកបដោយភាពរីករាយនិងសប្បាយជាខ្លាំងតួយ៉ាងនាយក្រូចផ្ទាល់កាន់តែសប្បាយរីករាយនិងញញឹមបិទមាត់មិនចិត្តទេដោយសារតែការផ្ដល់កិត្តិយសពីសំណាក់ភ្ញៀវដ៏ច្រើនកុះកចាគឺពិតជាមិនតិចនោះទេក្នុងកម្មវិធីរៀបមង្គលការរបស់កូនស្រីតារាកំ plaign ដែលល្បីឈ្មោះគឺនាយក្រូចឬក៏ជាងស្រវឹងចាគឺថាខ្ញុំចូលចិត្តគាត់មែនទែនដោយគាត់បានអញ្ជើញភ្ញៀវចូលរួមរហូតដល់300តុកឯណោះគឺពិតជាច្រើនអ្នកមែនទែនហើយក្នុងនោះយើងក៏ឃើញមានវត្តមានរបស់តារាចម្រៀងក៏ដូចជាតារាកំ plaign ជាច្រើនរូបផងដែរយើងសង្កេតឃើញថាកូនស្រីរបស់នាយក្រូចគឺពិតជាស្រស់ស្អាតមែនទែនជាពិសេសគឺស័ក្តិសមជាមួយនឹងកូនកំឡោះតែម្ដងក្នុងពិធីរៀបមង្គលការកូនស្រីនេះផងដែរយើងសង្កេតឃើញថានាយក្រូចគាត់ញញឹមស្រស់ស្រាយតែម្ដងទទួលរាក់ទាក់ភ្ញៀវកិត្តិយសដែលបានមកចូលរួមយ៉ាងច្រើនកុះកចាហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា